សួស្តីបងប្អូនអើយជីវិតអ្នកស្រុកអ្នកស្រែមានអីទេមានតែរបស់ធម្មជាតិហ្នឹងហើយរបស់ធម្មជាតិនេះសិតតែរបស់ឆ្ងាញ់ឆ្ងាញ់ហ្នឹងបងប្អូនឃើញទេមានស្វាយមានចេកចឹងទៅហើយអត់ដូចរបស់ដែលយើងទិញគេទេរបស់យើងដាំខ្លួនឯងយើងហូបដោយសុវត្ថិភាពហូបដោយទំនុកចិត្តណាបងប្អូនតែបើរបស់យើងទិញគេអាហ្នឹងវាពិបាកបន្តិចណាមួយនៅខាងខ្ញុំនេះក្បែរខាងបងប្អូនយើងខាងអង្កើតផងបងប្អូនអើយចំណីអាហារដឹងមិនមកទេអាយើងមនុស្សធំយើងចេះថាប្រយ័ត្នណាតែបើកូនក្មេងប្រយ័ត្នមិនបានទេមើលទៅគ្នាពិបាកនិយាយស្ដាប់គ្នាណាបងប្អូនអើយតើទៅវ័យតើអីខ្លះក៏ខ្ញុំមិនចូលចិត្តណាស់អារបស់នំក្រៀមនំកញ្ចប់អីហ្នឹងឯសិតតែរបស់វៀតណាមរបស់គីមីហើយដល់ឲ្យហូបល្ហុងហូបចេកហូបអីនេះវាមិនសូវចង់សោះហ្មងបងប្អូនអើយវាបានតែរបស់នំកញ្ចប់ទឹកផ្លែឈើអីថ្ងៃខ្លះវ័យអីដែរហ្នឹងថាកុំឲ្យហូបអាហ្នឹងវាមិនល្អទេសម្រាប់ក្មេងចឹងហើយយើងដឹងស្រាប់អើយក្មេងៗរបស់ណាដែលធម្មជាតិហ្នឹងវាមិនសូវចង់ទេវាមិនចង់ហូបហ្មងនិយាយទៅតែបើរបស់ណាដែលប្រាប់ថាមិនល្អទេហ្នឹងអូនិយាយពីវាចូលចិត្តតែមនុស្សធំខ្លះក៏អញ្ចឹងដែរបងប្អូនឯងប្រាប់តាមទេដឹងណាខ្លះទេអញ្ចឹងខ្លះចេញមុខមកណាខ្លះអញ្ចឹងហើយអ្នកនេះបាទអ្នកឃើញរបស់ធម្មជាតិឃើញហេសិលរបស់ធម្មជាតិសិលរបស់ឆ្ងាញ់បេះមកស្វាយស្វាយផ្អែមបងប្អូនអើយនេះផើកមួយបេះឲ្យឃើញផ្លែដើមទៀបទៀបអញ្ចឹងក្មេងៗបេះបានហ្នឹងណាក្មេងៗក្រហម1ម៉ែត្រក៏បេះបានដែរព្រោះអីវាផ្លែដណ្ដីបងប្អូនអើយស្វាយនេះហើយសស្វាយផ្អែមឆ្ងាញ់ណាស់មើលនេះអូឃើញទេមានទុំមួយឡើងស្អិតល្មួតឡើងខ្ទិះមកថ្ងៃបាច់លក់អំបិលក៏បានដែរមិនដែលយកអំបិលមកដាក់ក្បែរឃើញចឹងមិនដែរអ្នកក្រេអីណាមានអារម្មណ៍ថាឃ្លានអត់ឃើញទេកូឆ្មាក៏មានសិតរបស់ធម្មជាតិឲ្យតែអាសាមចេះខ្វះទេរបស់ហូបនិយាយទៅចាស់ចាស់យើងពីដើមចេះខ្វះទេដូចក្មេងឡូវក្មេងឡូវតតែចាស់ចាស់ទឿនឲ្យដាំឲ្យអីទុកហូបទុកអីបានដាំអ្នកខ្លះនៅស្រែទេអត់មានសេចក្តីសាមហ្មងថាឲ្យអ្នកខ្លះណាអ្នកដែលចឹងកុំអៀនកុំលៀសខ្លួនកុំរើសដាក់អីណាខ្ញុំថាឲ្យអ្នកខ្លះឯងមិនបានថាឲ្យយើងទេចឹងឲ្យមើលទៅហើយខំដាំខំអីទៅទុកហូបខ្លួនឯងចំណីអាហារធម្មជាតិវាល្អបំផុតហើយសម្រាប់សុខភាពយើងបងប្អូនចឹងហើយកុំសូវអារបស់ទិញគេហ្នឹងមិនតែបើអត់អីអាចមកសរគ្នាបានដូរគ្នាបានបងប្អូនដូចខ្ញុំមានចេកចឹងខ្ញុំអត់មានដូងបងប្អូនយកដូងមកបដូរចេកក៏បានដែរអត់បញ្ញាអត់បញ្ញាមិនឲ្យបងប្អូនយកដូងមកដូរចេកអីចឹងយកដូងមកដូរស្វាយចេកមកដូរស្វាយដូរគ្នាបានហូបបានកុំគិតថាពីរឿងអាទិញគេផងពេកបងប្អូនអើយនេះគ្រាន់តែជាបំណងល្អពីខ្ញុំទេកុំសូវទិញគេផងពេករបស់ណាយើងដាំហូបបានយើងដាំហូបទៅហើយដូចរបស់នេះហ្នឹងណាល្អដាំជាងាប់ប៉ុន្តែក្មេងៗមិនសូវចង់ហូបប៉ុន្តែខ្ញុំជួយចិត្តណាសេះអាសគៀលសគៀលនៅរឹងរឹងណាលក់អំបិលតិចតិចឆ្ងាញ់ណាស់ប៉ុណ្្នឹងហូបហ្នឹងឃើញទេហូបមួយហូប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 ធ្លាក់ក្ដុបមួយឡើយឃើញទេស្រុកខ្ញុំគេនិយាយតែហូបចឹងបេះកុំប្រកាន់ទេបងប្អូនទេធ្វើម៉េចខ្ញុំទៅរៀននិយាយហើយធ្វើម៉េចឯអ្នកពងថាចអ្នកពងថាចគេនិយាយតែអញ្ចឹងណាឃើញទេណែក្រោយពីបេះហើយធំសគៀលល្អឃើញទេបងប្អូនអើយនិយាយពីប៉ុនពេញឆ្ងាញ់ហ្មងប៉ុណ្្នឹងចិត្តនោះពេញឆ្ងាញ់ហ្មងផ្អែមមាត់ហ្មងឃើញទេលាងទឹកឲ្យស្អាតចេះឆ្ងាញ់ណាបងប្អូនអើយហូបអស់គ្នាមកបាយបាយចាំជួបគ្នាវីដេអូក្រោយទៀត។